ថ្មីផ្លាយទៀតហើយបងប្អូនប្រិមិត្តធឿនធេរាដឹកដៃសែនចារតគុណនិងមឿនមេឃាត្រៀមលេងឈុតធំនៅពាក់កណ្ដាលខែ6នៅក្នុងកម្មវិធី Boost Strong សង្វៀនមូលបាទសួស្តីបងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុណខ្មែរបាទអ្វីដែលបងប្អូនទន្ទឹងនឹងរង់ចាំនៅវត្តមានរបស់កីឡាករសែនចានរទ្ធីគុណបាទឥឡូវនេះបងប្អូនប្រិយមិត្តណាគាត់បានវិលត្រឡប់ចូលសង្វៀនសាជាថ្មីហើយនេះក៏ជាលើកទី2សម្រាប់គាត់ប៉ុន្មានខែមុនបាទគាត់បានប្រកួតដណ្ដើមខ្សែក្រវ៉ាត់ ISKA បាទដែលធ្វើឡើងនៅឯទឹកដីកម្ពុជាសែនចានរទ្ធីគុណគឺជាម្ចាស់ខ្សែក្រវ៉ាត់ ISKA របស់កម្ពុជាយើងមុននេះបន្តិចបាទបើតាមការបង្ហោះបាទជាច្រើនតាក់ទិនទៅនឹងរឿងរ៉ាវរបស់សែនចានរទ្ធីគុណត្រូវបានស្ថានីយ៍ទូរទស្សន៍ថោនផ្ដល់ឱកាសឲ្យគាត់បានចូលរួមលេងឈុតធំម្ដងទៀតហើយបាទនៅក្នុងនោះមានជើងខ្លាំងទាំង3របស់ប្រជាជាតិកម្ពុជាយើងតែម្ដងបាទអ្នកលេងកែងវិឃាធឿនធារាបាទអ្នកលេងជង្គង់ហោះកណ្ដាប់ដៃថ្មមឿនមេឃាបាទដែលជាកូនប្រុសរបស់លោកគ្រូអេបថងនិងសែនចានរទ្ធីគុណកីឡាករបាទឈ្មោះដើមស្ទីអាហ្គោថៃសារ៉ាគាត់ទាំង3នាក់នឹងមានវត្តមានត្រៀមលេងឈុតធំនៅក្នុងថ្ងៃតែមួយនៅក្នុងនោះដែរបងប្អូនប្រិយមិត្តគឺចង់ឲ្យគាត់នឹងបានលេងឈុតធំបាទអញ្ចឹងនឹងគឺយូរមកហើយបងប្អូនណាគេថាបងប្អូនចង់ឲ្យគាត់លេងឈុតធំនឹងយូរមកហើយបាទឥឡូវនេះអញ្ចឹងគឺបានលេងឈុតធំហើយបងប្អូនប្រិយមិត្តតើបងប្អូនគិតថាចង់ឲ្យគាត់លេងលក្ខណៈអ្វីបាទពីដើមមកគាត់ធ្លាប់ប្រកួតហើយបាទអំបោះឆៅបាទគាត់ធ្លាប់លេងកងធម្មតាបាទដោយសារអំបោះឆៅគាត់ធ្លាប់ប្រកួតនៅឯសង្វៀនថៃវ៉ៃអញ្ចឹងណាបងប្អូនប្រិយមិត្តហើយបងប្អូនបានដឹងហើយថាសែនចានរទ្ធីគុណគាត់ក៏ទទូចនឹងការចង់ឡើងសង្វៀនជាច្រើនលើកច្រើនសារផងដែរដោយសារតែគាត់ក៏មានក្លឹបផ្ទាល់ខ្លួនហើយបាទត្រូវការយកថវិកាដើម្បីគ្រប់គ្រងក្លឹបរបស់គាត់ឥឡូវនេះបាទ Boost Strong ជួយគុណខ្មែរទៅកាន់ពិភពលោកបាទ Boost Strong ឲ្យ Boost Strong ជួយគុណខ្មែរអ្នកខ្លាំងពូកែ Boost Strong ឲ្យឡានបងប្អូនបានឃើញហើយបាទ Kim Bora ពេជ្រសម្បត្តិព្រំសំណាងបាទសុទ្ធសឹងតែធ្លាប់ទទួលបានបាទឡាន2កីឡាBoost Strong បាទមានចានប៊ុនហឿនបាទមានអីជាដើមអញ្ចឹងបងប្អូនប្រិយមិត្តឃើញថាសុទ្ធសឹងតែជាកីឡាករជុំមុខរបស់ប្រជាជាតិកម្ពុជាយើងឥឡូវនេះនៅថ្ងៃទី14ពាក់កណ្ដាលខែ6នេះបាទរឹតតែពិសេសនឹងអស្ចារ្យនោះមានកម្ពូលជើងខ្លាំងរបស់ប្រជាជាតិកម្ពុជាយើងនឹងរហូតទៅដល់3រូបត្រៀមលេងឈុតធំនៅថ្ងៃតែមួយនៅឯសង្វៀនមូលរបស់ Boost Strong ផងដែរបងប្អូនប្រិយមិត្តពិតជាប្លែកពិតជាអស្ចារ្យនិងក៏ក្រើកទៀតហើយសម្រាប់មហាព្រឹត្តិការណ៍ដ៏ក្រើកនេះដោយសារតែបាទកម្មវិធីនេះគឺជាកម្មវិធីដ៏អស្ចារ្យមួយសង្វៀនមូលតែងតែប្រយុទ្ធរៀងរាល់សប្តាហ៍គឺមានលក្ខណៈកង MMA អញ្ចឹងបងប្អូនតោះបាទតើចង់ឲ្យសានចាត់ទៅគុណគាត់លេងកង MMA ឬក៏កងធម្មតាបងប្អូនប្រិយមិត្តគណៈដែលធឿនធារានិងមឿនមេឃាបងប្អូនចង់ឲ្យលេងឈុតធំបែបណាផងដែរបាទហើយបើតាមលេខលឺដំណឹងធឿនធារាគឺរឹតតែពិសេសជាងសែនចានរទ្ធីគុណអញ្ចឹងបាទខ្ញុំបាទមិនទាន់ហ៊ានជម្រាបដោយសារតែ poster មិនទាន់ចេញដូច្នេះសូមលាក់បងប្អូនបន្តិចកុំភ្លេចចូលរួមតាមដានជាមួយនឹងខ្ញុំបាទពុញ្ញាញគុណខ្មែរ Sport ទាំងអស់គ្នាហើយកុំភ្លេចចូលរួម comment ថាតើបងប្អូនចង់ឲ្យសែនចានរទ្ធីគុណនឹងលេងឈុតធំកម្រិតណាហើយបាទហើយប្រគួតលក្ខណៈអង្គងអ្វីបាទ MMA ឬក៏អំបោះឆៅឬក៏កងធំធម្មតាអញ្ចឹងបងប្អូនកុំភ្លេចចូលរួមបាទ share ចែករំលែកនៅវីដេអូនេះទាំងអស់គ្នាដើម្បីលើកស្ទួយគុណខ្មែរយើងទៅកាន់ពិភពលោកផងដែរបាទការចែករំលែកជាមួយនឹងវីដេអូព័ត៌មានខ្លីបាទ
អរគុណច្រើនជួបរៀបលាបងប្អូនជួបគ្នានៅវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតហើយបងប្អូនកុំភ្លេចថ្ងៃទី14នេះមិនមែនមានតែធឿនធារ៉ានិងធីអាហ្គោឬក៏កីឡាករបាទមឿនមីខេទេសម្រាប់ពេជ្រសម្បត្តិនិងធនវណ្ណាក៏ឈុតធំនិងពិសេសសម្រាប់ធនធីនិងសាយុករឹតតែពិសេសផងដែរអ្នកណាឈ្នះអ្នកណាចាញ់បាទបងប្អូនលើកនេះដាច់ស្រេចឬមិនដាច់ស្រេចតោះរងចាំទាំងអស់គ្នាផងដែរអរគុណច្រើនជម្រាបលាបងប្អូនប្រិយមិត្ត